ទងជាមួយនឹងប្រទេសកម្ពុជានិងប្រទេសថៃចាគឺថៃនឹងរៀបចំការប្រឡងស្នាដៃតែងនិពន្ធអបអរទំនាក់ទំនងការទូតថៃនិងកម្ពុជាចាស្ថានទូតថៃប្រចាំកម្ពុជាបានសហការជាមួយនឹងក្រុមហ៊ុនរបស់ប្រទេសថៃជាច្រើនទៀតបានចូលរួមចាកម្មវិធីប្រឡងស្នាដៃតែងនិពន្ធស្ដីពីអនាគតនៃប្រទេសកម្ពុជាដើម្បីចូលរួមអបអរខួបលើកទី65នៃទំនាក់ទំនងការទូតថៃនិងកម្ពុជាក្នុងសន្និសីទសារព័ត៌មានកាលពីល្ងាចថ្ងៃទី1ខែមេសាឆ្នាំ2015នៅក្នុងរាជធានីភ្នំពេញលោកស្រីជីជីរ៉ាណាន់វងមង្គលទីប្រឹក្សារដ្ឋមន្ត្រីទទួលបន្ទុកការិយាល័យពាណិជ្ជកម្មស្ថានទូតថៃប្រចាំកម្ពុជាបានថ្លែងថាកម្មវិធីប្រឡងស្នាដៃតែងនិពន្ធនេះនឹងធ្វើឡើងក្រោមប្រធានបទការចូលរួមរបស់យុវជនដើម្បីការអភិវឌ្ឍសហគមន៍ប្រកបដោយនិរន្តរភាពដើម្បីបញ្ជាក់ពីសារៈសំខាន់នៃការចូលរួមរបស់យុវជនក្នុងការអភិវឌ្ឍប្រកបដោយនិរន្តរភាពនិងនៅក្នុងសហគមន៍របស់គេលោកស្រីក៏បានបន្ថែមទៀតថាដើម្បីអបអរខួបលើកទី65នៃទំនាក់ទំនងការទូតថៃនិងកម្ពុជាគឺក្រុមហ៊ុនចា Supreme Paper បានសហការជាមួយនឹងក្រុមហ៊ុន iTech Cambodia និងបណ្ណាគារអង្គរធំបានរៀបចំកម្មវិធីនេះឡើងនិងបានប្រមូលនឹងបានប្រមូលថវិការង្វាន់ចំនួន8លានរៀលសម្រាប់ជ័យលាភីផងដែរលោកពងចាលោកពងពិផាតលីត្រង្គលនាយកគ្រប់គ្រងរបស់ iTech Co ចា iTech Cambodia Co Ltd ដែលជាអ្នកចែកចាយផលិតផលក្រដាស Supreme Paper នៅក្នុងប្រទេសកម្ពុជាបានថ្លែងថាក្រុមហ៊ុនរីករាយក្នុងការចូលរួមគំនិតផ្ដួចផ្ដើមនេះដែលមានគោលបំណងជំរុញឲ្យយុវជនចូលរួមបញ្ចេញគំនិតដោះស្រាយបញ្ហាប្រឈមហើយវានឹងក្លាយទៅជាបណ្ដាញបើកចំហសម្រាប់ពួកគេបញ្ចេញមតិនិងយោបល់លោកស៊ូរ៉ាសាក់អាម៉ាវ៉ាត់នាយកគ្រប់គ្រងរបស់ក្រុមហ៊ុនផលិតក្រដាស Super ចា Supreme Paper សង្ឃឹមថានឹងទទួលបានការនឹងទទួលបានសំណេរតែងសេចក្តីជាច្រើនដែលបំផុសគំនិតក្នុងការចូលរួមចំណែកដល់ចាទស្សនវិស័យល្អល្អប្រសើរសម្រាប់ប្រជាពលរដ្ឋនៅក្នុងសង្គមតាមសេចក្តីប្រកាសព័ត៌មានបានឲ្យដឹងថាសិស្សនិស្សិតកម្ពុជាដែលមានអាយុចាប់ពី18ចា18ឆ្នាំរហូតដល់អាយុ24ឆ្នាំអាចចូលរួមការប្រឡងនេះបានត្រូវត្រូវចាតម្រូវឲ្យផ្ញើអត្ថបទសំណេរតែងសេចក្តីរបស់ខ្លួនដែលមានចំនួនពាក្យអតិបរមាហ្នឹងគឺចំនួន50ពាក្យនឹងត្រូវវាយនៅលើក្រដាស Super Prime Paper អាកាត់ឲ្យបានមុនថ្ងៃទី15ខែមេសានេះហើយសម្រាប់អ្នកដែលចាឈ្មោះអ្នកទទួលបានជ័យលាភីនឹងត្រូវប្រកាសនៅថ្ងៃទី15ខែមិថុនា បាទនេះគឺជាការប្រកាសឲ្យមានការចូលរួមអំពីការប្រឡងប្រជែងអំពីអ្នកនិពន្ធបាទអញ្ចឹងបើសិនអ្នកនិពន្ធទាំងឡាយណាមានចំណាប់អារម្មណ៍នឹងអាចដាក់ពាក្យទៅខាងទូតថៃបានណាប្រឡងកំណាប់ទេប្រឡងកំណាប់ប្រឡងអីចឹងណា សំណេរ សំណេរនិពន្ធទៅនឹងកិច្ចសហប្រតិការកម្ពុជាថៃនោះបាទឥឡូវយើងបញ្ចប់ព័ត៌មាននឹងតែប្រឹងចុះយើងមិន